ជីបំស្វីទាំងអស់គ្នាខ្ញុំបាទប៊ុនលេងហើយថ្ងៃនេះខ្ញុំមានរឿងមកប្រាប់មួយទៀតហើយគឺថ្ងៃសៅរ៍ខាងមុខនេះយើងនឹងមានធ្វើការលាងម៉ូតូដើម្បីគុណភាពបុផាម្ដងទៀតហើយលើនេះគឺជាលើកទី5ហើយសង្ឃឹមថាទាំងអស់គ្នានឹងយកម៉ូតូមកលាងម្ដងទៀតប៉ុន្តែលើនេះយើងធ្វើនៅទីតាំងថ្មីគឺនៅ Salmon University ដែលជាប់នឹង TK Avenue អញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងយកម៉ូតូមកលាងឲ្យបានច្រើនការធ្វើទាំងអស់នេះគឺយើងយកទឹកប្រាក់ទាំងអស់យកទៅឧបត្ថម្ភដល់មន្ទីរពេទ្យគុណភាពបុប្ផាអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងចូលរួមឲ្យបានច្រើនកកកហើយនឹងជួបខ្ញុំនៅថ្ងៃនោះដូចគ្នាអញ្ចឹងកុំភ្លេចណាជួបគ្នានៅថ្ងៃនោះហើយយកម៉ូតូមកលាងដើម្បីគុណភាពបុប្ផាទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយទៀត